សូមថ្វាយសេចក្តីគោរពដោយសម្ដេចសង្ឃគ្រប់ព្រះអង្គថ្វាយបង្គំព្រះគុណអម្ចាស់ព្រះធម្មកថាគ្រប់ព្រះអង្គដោយសក្ការៈយ៉ាងគង់គង់ពោះចម្រើនពរអញ្ញាដំអបញាលោកគិនទាវព្រមដោយពុទ្ធបរិស័ទគឺឧបាសកឧបាសិកាដែលបានព្រមចិត្តគ្នាមកហេបកាប្រាក់មកជួយប្តេជ្ញាគុណកសាងកលែងអោយកុមារឬកូនក្មេងកំព្រាបាននៅនៅកធាយក្នុងយើងកសាងវិហារមកច្រើនកសាងគាត់លោកនៅសាលាឆាន់មកច្រើនតែដៃគុណលោកមានគំនិតគិតឃើញដល់ក្មេងកំព្រាល្អណាស់យោមល្អខ្វះទៀត70,000ដុល្លារចុះខ្វះមិនច្រើនខ្វះ70,000តាមទេមូលសកស្កោថ្មីបាក់អស់ហើយមិនធ្លាប់ឃើញ70,000ណាស់ម្ដងតាមមកដល់មុនគេបងអស់ម៉ោង1កន្លះនឹងបានទេចិត្តម៉ោង5កម្មនេះណាកម្មនេះនោះព្រះអង្គនេះមកក្រោយតាមថាសុំមុនទេថាឈឺចង្កេះអាយុប្រជញ្ញតែជាងតាមនោះឈឺចង្កេះចាលោកទៅសុយនោះមិនឈឺទេព្រះអង្គនេះមកក្រោយទេនឹងសុំមុនទេអូតរមាមនុស្សចាស់មនុស្សយើងវាផ្លែកយោមនុស្សក្មេងគេមិនសូវប្រើទេពីតមាអាយុ25 26គេមកទេសនាទេតែចាប់ផ្ដើម50ឡើងប្រើឯងប៉ិនយកបីមួយចឹងតែប្រវាស់គ្នាជួយចាស់ណាស់ប្រើណាស់ហើយតមាមកពីឆ្ងាយជាងគេណាយងមកដល់មុនគេណាមកពីខេត្តបុរីរំឆ្លងទឹកដីស្រិនមកដល់សៀមរាបកំពង់ធំកំពង់ចាមព្រីក្ដាមដល់ភ្នំពេញមកដល់មុនគេទៀតដៃគុណទៅដល់លុយគ្រប់អង្គបន្ថែមឲ្យកណាដល់លុយមកព្រោះថាមកក្រោយកណានោះវាខុសច្បាប់យើងគិតឃើញតែក្មេងកំព្រាមិនមានប្រទេសនៅវេទនីណាយោតាមាគិតឃើញពីខ្លួនតាមាម៉ែអូក្រតាមានេះពូជអ្នកក្រមានក្រធម្មតាក្រអរិជីណលប្រទេសម្ល៉េះឪពុកតាមាទៅសដើមរស្មីកញ្ចៀងក៏រស្មីក្រាក្តាក៏រស្មីជាតែលើបានបាំងស្បូវក្រមែនទេយកសុំឯងក៏ក្រដែរអត់បានលេងឌីអូទេណាគួយក៏ពោះចេះប្រុងខ្លួនតែលើកជើងប្រហែលតែក៏លេង100ចាញ់នោះតែក្រដែរនិយាយពីរឿងក្រនេះក្រវេទនាស្មៃពីដើមក្រក្រមែនទេស
សោះថ្ងៃយើងក្រលីងលីងដែរយកក្រមែននេះណាក្រកុហកមិនបានថាក្រកុហកមើលគ្រប់តដៃនោះប្រើតែទូរស័ព្ទប្រខាមានតែ300ដុល្លារក្រណាមានទូរស័ព្ទប្រើនោះក្រលីងលីងក្រខកកុហកមានអត់យាយសួរយាយតែយាយមិនក៏មកគួយក្រមមិនគួយលើតែចង់ឃើញពភៈព្រះអង្គអង្គុយក្រមកឃើញមិនបាំងអស់មិនទៅលើនោះនិយាយតែកឆោតដែរចាស់ណាស់ឆោតណាស់ផោតគេថាមនុស្សចាស់ពិនឆោតងាយពិនឆោតម៉េចទៅទៅវត្តព្រះសង្ឃនិយាយព្រោះអូយោម៉ាបាត់ពភៈយូរនឹកដល់បានជួបពីខែមុខសដោយកសែចិនចូលនិស័យ200ដុល្លារឡប់ទៅវិញញ៉ាំប្រហុកយាយយាយតាតាក្រែមោសាច់តែនេះចិត្តល្អចិត្តល្អបរិកោព្រោះអ្នកតាព្រំស្មាមិនត្រឹបកើញណាតាព្រំមកបន្រោមគ្នាមកប្រទេសចេះយានេះអរុទ្ធនីតកអនុរុទ្ធនីរុទ្ធនីម៉ែនឹងច្រើនជាងលោកទេទៀត30ខែស្មានតប្រមូលមកទាំងអស់គ្រប់តអង្គទេសនាមកនិយាយរឿងមនុស្សថាតែនិយាយរឿងមនុស្សអត់មាននិយាយរឿងឆ្មាមនុស្សទាំងអស់ត្រូវហើយពលមកនេះមានតែមនុស្សមានឆ្មាមកទេតើមកនិយាយរឿងមនុស្សដែរតើមកចង់សួរថាអ្នកណាចង់កើតសេដ្ឋីចង់ធ្វើសេដ្ឋីខ្លះយំមានអត់មានណាម៉េចក៏មានគំនិតអញ្ចឹងព្រះពុទ្ធអង្គថាយើងកើតជាមនុស្សមិនសមគួរកើតនៅ4យ៉ាងមូលហេតុមកពីយ៉ាងណាពេលស្ម័យព្រះពុទ្ធអង្គកំណើតកើតពោធិសត្វហើយមានប្អូននៅ4នាក់កន្តរស័យនៅក្នុងព្រៃមានស្ដីឆាន់ឯងឆាន់ក្បាលឈូកញ៉ាឈូកបកាយឈូកនេះបកាយឈូកបើខ្មែរហៅថាឈូកស្រុកត្មាឈូកហៅខុសគ្នាត្មាមកខ្មែរត្មាប្រុងនិយាយខ្លាចខុសណាយំព្រោះខ្មែរដូចតែខ្មែរតែខ្មែរមិនដូចខ្មែរដូចធម្មនុះដូចធម្មនុះតែមនុស្សមិនដូចមនុស្សចឹងណាអង្គីភាវនីប្អូនទាំង4ទទួលខុសទៅរួចក្បាលឈូកឬឈូកមកឲ្យបងគីភាវនាបានឆាន់បានញ៉ាំទៀតថ្ងៃមួយព្រះឥន្ទទេវតាចង់លួងចង់ប្រសាក់មើលថាបងប្អូនទាំងអស់នេះអ្នកណាអ្នកត្រង់ក្នុងពោធិសត្វខ្លះលួយអារឺឈូកបកាឈូកទៅលៀកទៅលៀកទៅព្រះពោធិសត្វមករកអត់ឃើញញោមអេណាគីយោបកាឈូអញតូនណាព្រោះឆ្វេងក៏បាត់ព្រោះស្ដាំក៏បាត់រោមិនឃើញសູ້បងប្អូនទាំងអស់ថាអ្នកណាឃើញបកាណែរើសឈូបងខ្លះអត់ឃើញផងអ្នកណាលួចទេមិនបានលួចទេបើមិនលួចហ៊ានស្បត់ណាបងទាំង4ថាទៅខ្លាចអុយស្បត់អាទឹកហូមគឺហត់ស្បត់អង្គុយងើបចុះ
មានទេយំបើស្រីស្រីណារីណាស្អាតស្អាតក៏ហក់វោះងាយច្បាត់ចុះច្បាត់ទៅបងអត់មែនទេច្បាត់ទៅបងច្បាត់ទៅបងទឹកហូរមិនគួយហត់សបត់វាមិនគួយងឹបអោយសបត់ប្អូនទី1ប្រុសសបត់ថាបើខ្មាចេះបានលួចអាហាររបងទៅទៅស៊ីទៅញ៉ាំកើតជាតិណាជាមួយឲ្យកើតស្ដាច់ព្រះពោធិសត្វស្រក់ទឹកភ្នែកត្មងសបត់ឲ្យធំដែរប្អូនទី2ស្រីថាបើចេះខ្ញុំបានលួចរបស់បងទៅកើតជាតិណាជាមួយឲ្យបានកើតព្រះមហេសីស្ដាច់អូត្រកទឹកភ្នែកទាំងសាងខាងអុយច្បាត់ធំលេអាប្អូនទី3ច្បាត់ទីបើខ្ញុំចេះបានលួចរបស់បងទៅកើតជាតិណាជាមួយកើតសេដ្ឋីអូស្រកទឹកភ្នែកគួយតែខ្លាំងវាធ្ងន់ណាស់យំច្បាត់នេះណាប្អូនក្រោយបំផុតស្រីបើខ្ញុំចេះបានលួចរបស់បងទៅកើតជាតិណាជាមួយអុយកើតភរិយាសេដ្ឋីបងពោធិសត្វទាំងពូនសំឡាញ់ទាំងបួននោះក៏ស្បត់អុយធ្ងន់ម្លេះផ្លូវផ្សេងផ្សេងមែនក៏ពូនមិនស្បត់ទូស្បត់អុយអារឿងធ្ងន់អញ្ចឹងម៉េចបានថាធ្ងន់រឿងនេះរឿងមែនទេទៅរួព្រះសង្ឃទៅរួពិព្រឹកទៅរួឆាន់ត្រង់បើទៅរួស្ដាច់អុយទៅរួថ្ងៃរសៀលព្រោះអុយនេះកើតស្ដាច់ម្ចាស់ផែនដីនេះការងារធ្ងន់ណាស់យំការងារធ្ងន់ណាស់មិនបានថាយ៉ាងចុះស្ដាច់ក្រោកថ្ងៃការងារហើយរួចការរួចងារនោះថ្ងៃរសៀលនេះបានស្ដាច់ទៅណាធ្លាប់ទៅថ្ងៃរសៀលធ្លាប់ឃើញស្ដាច់ណាទៅដល់ព្រឹកសូមរតនាអញ្ជើញស្ដាច់មកបនស៊ីម៉ាវត្តខ្ញុំកណាមុង7ព្រឹកស្ដាច់ណាក្រោកស្ដាយក្រោកយ៉ាងលឿនម៉ោង10ព្រឹកព្រោះអុយយប់គិតការងាររាណាខេតណាប្របាក់យ៉ាក្រខេតនេះមិនមានទឹកធ្វើយ៉ាងណាបានមានទឹកអាងត្អុយប្រជាជនអុយរៀបបានប្រើខេតនេះទឹកលិចធ្វើយ៉ាងណាគុំអុយទឹកលិចនេះវាធ្ងន់ណាស់ក៏ស្ដាយឃើញតែមិនធ្វើស្ដាយទេបានធ្វើស្ដាយទេប្លុកយ៉ាងតែមកតែស្ដាយសុចស្ដាយសុចយកមើលដែលព្រះសង្ឃនមោគ្រប់អង្គនេះសាច់តែលោកធម្មតាទាំងអស់សบายណាស់ចង់ទៅបន្ទប់ទឹកកក្រកទៅចង់ទៅឆាន់បរិយក៏ទៅទៅសម្ដេចមកលើកមុនតមានៅពីព្រះអង្គបានប្រោកទៅណាគឺនៅចេះឯងប្រមាណម៉ោងសម្ដេចសង្ឃអង្គុយនោះប្រមាណម៉ោងដេញណាកដៅដេញណាតិចស្ដាច់អង្គុយនៅតិចឈឹងអានងក្របថាសម្ដេចនេះអត់សន្រូមចោស្ដាច់ទៅប៉ះពីចោខុសសម្ដេចទៀតនេះបើថានេះណាកើតសម្ដេចមានកម្មធំគុំទៅចង់កើតសម្ដេចត្មាជីឡានុត្រាបើកញ្ចក់ទៅឃើញអូសម្ដេចសុចតើអញវេទនាអញដែរមិនចង់កើតស្ដេចទេវាពិបាកណាអាដើទៅត្រាក៏ដើមចូលមានឯឆ្វេងស្ដាំអង្គរៈខ្លាចស្ដាយដួល
យើងក៏ធម្មតាដើរទៅផឹងទៅបើកឡានភឺមកជិះខ្លួនឯងទៅទេសម្ដេចមាននេះចាំបើកនេះចាំបើកអាលើកជើងមកកន្លែងជើងស្បង់ចំពោះតាមពីចកស្ដាយពិបាកជាងគេបំលេះមែនអត់យងគុំទៅចង់កើតសម្ដេចសម្ដេចដេកយប់ក្រោកថ្ងៃព្រះសង្ឃឲ្យទៅរស់ព្រះសង្ឃទៅមុនលោកព្រះសង្ឃឲ្យទៅមុនព្រឹកព្រឹកក្រោកមកដើរមានបាតបោះវត្តបោះអារាមបោះសំរាមបោះអុយឆាន់ត្រង់ឲ្យលោកសឹងសឹងពីថ្ងៃត្រង់ធ្វើមកមក3ប្រេកខំវិញត្រង់ទឹកត្រង់អុយហើយអុយហើយក៏ដើរណេះដើរនោះបន្តិចដល់យកលីង Facebook អួព្រឹកចូលព្រឹកឡើងមកព្រេកក្រហមផព្រះអង្គមិនបានដើរបាទឈឺឈឺមិនក៏ Facebook ទៅពេលចាប់ដើមមានអា Facebook នេះលោកខូចច្រើនណាស់ខ្ញុំអារឿងមិនសុំគួរមិនឃើញក៏បានធ្វើអាញ៉ាំពូតទៅក៏ចាប់សើមានអានេះល្បីជំនួសទីចេះគិតឃើញអាចោថងយាមអូច្រើនណាស់យោមកអា Facebook នេះណាវាកើតបរិបាកព្រះសង្ឃតើបើចេះលីងឲ្យត្រូវវាត្រូវបើចេះលីងមិនត្រូវខូចមកមួនតើស្គាល់លីង Facebook ហើយចូល Messenger តើ Messenger ឲ្យខោរកគ្នាតើខោរកគ្នាម្ដងពីរដងហេបើកាមេរ៉ាទៅបើកាមេរ៉ាមកថ្វាយបង្គំព្រះអង្គលើកទី1នេះព្រះអង្គលើកទី2ទី3បងសំឡាញ់លើកទី4ហាននី I meet you forever ដល់មានស្រីគេទូមកថាខ្លាញ់អូនមានអត់ទេស្នេហាដល់កាន់ឈើច្រត់ទៅអូនកាបាន3ខែទៀតវាលំបាកថ្មីទី2មហេសីស្ដាច់នេះក៏ប្រពន្ធស្ដាច់និយាយភាសាសាមញ្ញទៅបបាយងឯណានឹងចាត់ចែងទទួលខុសត្រូវឈុតស្ដាច់ដើរផ្លូវទៅឯណាអាណាតិចអាណាកដៅដាក់ឲ្យយ៉ាងណាអាកាសធាតុវាកដៅដាក់ឲ្យស្ដើអាកាសតូខេតនេះតិចដាក់ឲ្យក្រាស់វាត្រូវរៀបចំប្រពន្ធស្ដាច់ស្ដាច់តោតាតោតាមទៀតមេតបានដើរស្រួលស្រួលដើរហាងឯណាភ្លឹបឃើញប្រពន្ធស្ដាច់ទៅចូលរេស្តូរ៉ង់ណាអូមិនទៅទេភរិយាស្ដាច់ញ៉ាំបាយក្រោយគេទៅគេរៀបហូបអាហារមកពេញទុកពុបមកមិនអាញ៉ាំទេកម្មដោយលោកចុះលោកដល់តិចមិនអោយឆាន់លើកមកក្តោងគឹះមកមិនអោយលោកឆាន់ទេអោយលោកសូត្រអ៊ីទីវីសោវាគវាបក់រុយដឹងបាហុងសាសាវិញមានយោបក់លំតិចអស់ហើយមុនឆាន់ច្រើនច្រើនប្រហងយ៉ាងបើលើកដៅកដៅមួយលោកឆាន់នរទាសបាញ់ឬម៉េចមកចាំតិចស្ដាច់មហេសីស្ដាច់ដូចគ្នាក៏គ្រៀបចំហើយមែននំគីម៉ូគីភ្លក់មុនសិនអត់មានប្រពន្ធទេភ្លក់គ្រប់តែចាននោះចេះតបាត់ស្ដាច់ញ៉ាំតែគេជាច្បាស់រាយចង់កើប្រពន្ធស្ដាច់ខ្លះលើកដៃឲ្យមើលទេម៉ាលេមីបបាអញ្ចេះស្ដាច់នឹងកុំទៅគិតថាអមានកម្មកើតមកបន្ទរគីនោះ
មនុស្សទី1មិនរើមនុស្សមកមកផ្ទះអស់វាស្រួលរមៃសบายមិនកម្មដោយប្រទេសថៃ77លាននេះស្ដាច់ប្រើតែមួយល្អត្រាតែក៏ទឹកលិចត្រុសតែក៏ស្រុកនេះរៀងអូអត់ចាស្ដាច់មិនដេកគេគុំទៅគិតចង់កើតស្ដាច់ប្រពន្ធស្ដាច់ឲ្យរៀងត្មងនៅចេះហើយស្រួលដល់ចង់ធ្វើបនវត្តណាក៏ទៅបានទេជិះម៉ូតូក៏បានជិះគូយន្តក៏បានបើស្ដាច់ស្រាប់អូយព្រីនៅមុខបើគេយល់ថាស្ដាច់គេអនុមោទនាលើដៃសភាចុះគេមិនយល់ថាស្ដាច់អឺអាប្រាស់ស្រុកអាក្រឹបបែកណាមួយចាគ្រូងក្តាងបូឆ្លានគេសទៀសមកនេះចាំទុកណានេះអូនស្អាតស្អាតចាគុំទៅកើតចង់ប្រពន្ធស្ដាច់ឲ្យចាំទុកបើយកប្តីយកប្តីសាមញ្ញសាមញ្ញដូចលោកបងសុយទៅអត់អីទេតែអុយលេខមើលទូរស័ព្ទទុកតើទី3កុំចង់កើតសេដ្ឋីសេដ្ឋីដេកតិចនេះយងសេដ្ឋីនេះដេកតិចដេកតិចជាងអាសុំទៀនគេទៅអាសុំទៀនដេក12តែសេដ្ឋីដេក4តែលោកដេក6តែអ្នកប្រសានេះដេកតិចទៀត8អ្នកលក់នេះដូរណាសេដ្ឋីពាក្យថាសេដ្ឋីនេះល្អណាយងសេដ្ឋីនងអ្នកមានលុយមានកាក់អ្នកកើតសេដ្ឋីនងអ្នកមានទ្រព្យសម្បត្តិនេះខុសគ្នាយោមអ្នកមកនេះគ្រប់គ្នានេះអ្នកមានទ្រព្យសម្បត្តិតែមិនមានសេដ្ឋីអានេះយោមអ្នកមកនេះគឺសេដ្ឋីតែមិនមានទ្រព្យសម្បត្តិច្រើនសេដ្ឋីប្លែថាអ្នកអុយអ្នកអុយគីដោយដៃគុណនេះដៃគុណចាប់ផ្ដើមកសាងកលែងអាផងកូនក្មេងកំព្រាវិញនេះគេហៅថាសេដ្ឋីចូលព្រះសង្ឃមកផ្ទះក្មេងមានអង្គណាគិតក្នុងធ្វើកលែងធ្វើប្រទេសធ្វើស្មែងអោយកូនក្មេងកំព្រានៅខ្លះតើមិនធ្លាប់ឮគិតឮអង្គនេះទៅទីជួបគ្នាកំពុងសូមមែនទេទីហើយប៉ាត់ចូលទួតបច្ច័យចូលនិស័យបាន3000គាត់មកភឺតើមកបាន300រួចថាលោកទៅសុចល្បីល្បីណាបាន300អានេះមិនល្បីបាន3000ចាញ់តែមគេរហូតអាត្មាណាអាដល់បានលុយព្រមមិនថានឹងសឹងកំពុងសូមដល់បានលុយអូរវល់ណាស់រវល់ណាស់រវល់ណាស់ជប់កម្មវិធីស្អែកពីពុតពីពុតពីពុតបើអាត្មាសកលនេះកំពុងសូមឲ្យសកាត់ផន់ហ្មងបានអា3000នោះអស់ចាសេដ្ឋីគឺនេះអយដោយតែគុណចេះមើលចេះអយកូនក្មេងផងយាយយាយតាតានេះសាច់តាសេដ្ឋីបើនេះមានទ្រព្យមិនសម្បត្តិណាគេដេកអបទុកយើងចង់កើតសេដ្ឋីយើងចង់កើតអ្នកមានទ្រព្យសម្បត្តិច្រើនគឺខុសយោសេដ្ឋីចេញពីព្រឹកចេញពីប្រទេសម៉ោង6ម៉ោង7មិនដេញទៅណាវោះងាយទៅម៉ោង6ម៉ោង7យប់មកដល់ផ្ទះបិទភ្លើងនេះមុខខ្មៅមិនអាកូនក៏តែទៀតមនុស្សអ្នកក្រទេកូនច្រើនអ្នកក្រក្រមុំម៉ោង9ព្រឹកដាក់អមឈើសិនទៅជិលអមឈើអាកទុយត្រង់ក៏បានបើគឺតែពឹងបើក្របក្លែមណេះក្លែមនោះទៅថ្ងៃរសៀលតែគេរែកនោះបញ្ចុកមោអ្នកក្រទីញ៉ាំរហូត
ស្វាយមកកទីញញ៉ាំកទូតមកកទីញញ៉ាំតែថៃណាបានញ៉ាំញុំចុកបើបានទៅរោងការសែនឬការវិគីបនកម្មវិធីបានញ៉ាំញុំចុកទេនេះក្រផឹកវល់ញេចផឹកសំបាយត្មងអាណាខ្លាផឹកលើភ្លេចទៅផ្លាស់គូបីយប់បីថ្ងៃគូងឿបរដ្ឋបាលវិជ័យគូទៅមកផ្ទះមកក្បាលផ្ទះក្បាលវាឡៃទៅអអាបានគូផឹកលើគូងឿបរដ្ឋបាលវិជ័យជ្រូកទៅវៃជ្រូកស៊ីទៅតែជ្រូកវាឈឺខ្មោចឲ្យវាឃ្លានញ៉ាំជ្រូកសេថៃម៉ោង8ម៉ោង9គេបិទភ្លើងដេកនាកក្រម៉ោង10ហើយនោះទៅវៃចានវៃឆាំងមឹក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 ជ្រែករហូតរឹមត្រឡងអ្នកស្រុកទីចាប់យំល្វើយល្វើយចាប់អើយបងជឿចិត្តណាំងមានអត់អនុមោទនីមកព្រឹកត្មងយកមិញត្មាដើរផ្លូវមកឃើញរហូតផ្លូវរឹមរហូតផ្លូវចាប់យំល្វើយល្វើយចាប់អើយបងឈឺចិត្តណាស់ថាសញ្ញាច្បាំងច្បាំងយួរចាប់ទៅពីសាផ្សៃរហូតផ្លូវមែនអត់អាចេញពីមកគុំមកប៉ះទីចង្កេះរៀងរាវដូចស្រីទៀវគៀវកញ្ញាអើណាញ់មកដល់អាកធានប៉ះទីគេជ្រៀងរហូតផ្លូវទីខ្ញុំកើតតែម៉ាយសុខកាយសបាយចិត្តអើណាមកប្រាប់តកុំឡានរែកត្រូវអាមួយម៉ាយកូនមួយឆ្វេងដូចដងដុតអាត្រូវហើយអ្នកសេថៃគូក្បាលគីមួយថ្ងៃមួយថ្ងៃនេះគេគិតរឿងអុយរឿងលុយរឿងកាក់រឿងបកាប្រាក់បានប៉ុណ្ណាអ្នកណាជំពាក់តបប៉ុណ្ណាអ្នកណាយោឆ្នោតយោប្រងមកចាំទុកក្នុងទយុទ្ធយោដីគីត្រាប្រពន្ធបជួយគិតបកាគិតអុយគិតបានដេកលក់ទៅកូនយ៉ាងណាក៏ពីយ៉ាងច្រើនហើយអានេះក្រវិធានីវើងាយកូន4 5តែក៏កូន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 អាផងសេថេសេថេវាមិនកើតកូនម្នេញធ្វើម៉េចទៅសុំលូឬតែដើមពូនេះខ្លាំងព្រះអង្គម្ចាស់ទេវតាដើមពូអើយសុំកូនមួយឆ្នាំមិនបានកតោភ្នំយាយាទទៅបៃលិនយាយអើយយាយអោយកូនចុះយាយអង្គុយនៅតែឯងម៉ងម៉ងតែប្តីមានជួយរាបានព្រាបដូចទេព្រមយាយាទអង្គុយនៅនឹងចែកតាប្រៃមួយក៏រួមបានក៏ទៅជួយរាបានណោមហ្មងតែមកជាលានកាត់ទៅអុយយាយាទចេះយកប្រៃចាំជួយរួយអត់ទៅសុំយាយាទបានទៅសៀមរាបព្រះអង្គជេកព្រះអង្គចូលព្រះអង្គជេកព្រះអង្គលូកក៏ឈោមកពឿនឆ្នាំហើយមិនទៅហ៊ានទៅណាបានទៅជួយរារួយណាណៃទៅត្រួតលូកលោអើយលោមានកូនសុំលោជួយធ្វើកូនឲ្យមួយតាតាធ្វើមិនបានទេយោមកតាធ្វើបានកូនតាពេញវត្តហើយសុំតាពីអញ្ចឹងណាមេញណាខ្លះព្រះពុទ្ធអង្គថាមនុស្សយើងវាមានច្រើនយ៉ាងមួយមានបរិវារពីរមិនមានបរិវារ
เนี่ยมันมีบริวารเทือบเธอบนเกียรติไปเดิมแต่มันประบูลเลยนะมันประบูลเลยนะจองเธอบนนมไปบนเธอบนตัวบานตาตื้อสถานวงสวงอ้อยขยมวัวซีเมียนก็กำลังเมียนลุยบนกลมกะบนเมียนปักเป็นกลโดมเมียนตะบงถมถมเธอบนให้เราวิ่งอันนี้กรอนี่มันตัวนาจะเอ็กประบูลอมจะเอ็กเต้าหนูตกพรมเป่งอยู่หนูลืมแต่ลูกตกซุ้ยโม่เต่าวันนี้ประบูลปูนดับเนี่ยตลอดโมจีดนี้กรอเม้นกระสอดเม้นแต่โกนมากระนัวกีตาร์หมวกเอิร์ดบริวารเกียร์ไปเดิมเยิ้มเพื่อปีเนี่ยนาคลาเคยมุกในจ้องเดินตัวกาบตาเคยมุกจ้องเดินตัวกาบจ้องเดินตัวเตี้ยโอเกียร์ไปเดิมเพื่อกอดปอร์ปัดในหมวกไปเดิมเนี่ยนาคลาเคยมุกเนี่ยนะมันเทือบเคยแต่เคยเลิกที่มวยเนี่ยโจลจับโจลอารมจ้องสกเกอร์ดีนะโดยตมาจะเคยนารีสะอาดสะอาดจ้องสกเกอร์ดีนะหนอนะเคยนารีสะอาดสะอาดโดยแต่สกเกอร์ให้หมดออกช้ำเลยบ่เคยใหญ่ใหญ่แปดสับผมจ้องสกเกอร์ดีโดยที่ปอดปากในเกียร์ไปเดิมเยอะนะอันนี้ใหญ่เลี้ยงใหญ่กับแปลงเฮ็ดจังจ้ะเนาะยืนมองแหน่ประมาณนาทีเอ้ยนี่พี่อ้อยแหน่ตะดอกแหน่นึงลืมนี่นะตะลืมตกที่ดอกคลายคลูนมาเป็น27นาทีเฮ้ยโอ้ยใหญ่บานอยู่จังแหน่แหน่แต่มาโมสบายจัดอยู่มาดอลมุนกี่พ้องดำแม่นถ้าจังไปแต่ตวดตมองแม่เมียนโยมโมเปียมริจจังตวดนิยมมายาโมปิกรองโลเวลเลือดมาซาชูเซตอเมริกอันนี้ก็โยมโมปิโลนุกโลไอ้กรอยโมปิโลเปียมริจต้องอ่ะใส่แต่นั้นมีใส่แต่นี้มีคุณของตมาต้องอ่ะตมาบ้านไปเจนตึกได้อเมริกซาตาพงโยมนี่เองบ่มจ้อมได้หยังอเมริกหน่อยหน้าตมาตัวเจนตึกได้อเมริกตมามันชื่อน่ะยังเคลือบมือกระแซดเรื่องกินไม่ตบเตี้ยขบพวกพวกสามใส่สบจนเราตัวอเมริกเมนเทนต้องมาบักกระดิกมือคุณเองหนูเมนเมนเวียมันเคยอับเตี้ยเคยตบผมจอกผมเล่าผมจอกผมเล่าผมโดยตัวรัตนคีรีอยู่จอกผมเล่าผมอีกชาเมริกาโนตราโยงถึงเราเมียนปอนนั่งกันแน่งันแน่ตึกเกาะมันเคลียกุยบานปรำนาตีเนี่ยโมปันยี่จอร์นาโยโกโยสมไลมาพรมเลยนุ่มเมนต์ตอนโอ้ตึกเกาะโมเชี่ยมใจพิจิมองตัวมาเชี่ยมใจพิจิมองดอลตะเกียตะเกียเมนเทนดอลโตลาสเวกัสเนวาดาก็กระเอาเมนเทนกระเอาเราตะมาขมเอาพองกี้ยวนทวีกระเอาเราเดินตะใจลุยเต้าจ่าสังอเมริกาเมียนกิเมย์มาจ่าสังอย่างเยอะเลยนะโยมตะใจลุยออฟฟิศเกียร์รุ่นเดิมมาจ่าสังตมาเดินตลอดบวิ่งเข้านี่เข้าลงสองไงนี่มันจนบาดนะซาตะเตาลัสเวกัสมาเองอนุโมทนีอนุโมทนีอนุโมทนีส่งจูนปอนกุศลเมียพอลอยบานครบนี่จังเกิดแสไทยก็เกิดเต้าจังเกิดประพวนสลายก็เกิดเต้าจังเกิดสลายก็สลายเต้าโนปบาจึงกีเต้าต่อโตนังเงี้ยเฮ้ยตัวตมาจับประเดิมก่อสร้างนวัดจุดประสาทบังบรีสรกสวายลื
ខេតសៀមរាបមានណាចង់ទៅឃើញតាបាតែតាលើងបាយធំធំធំយ៉ាងនេះទៀតលើងយោអាស៊ុបប៊ីកលុយស៊ុបប៊ីកស៊ុបប៊ីកនេះក៏ស៊ុយទៀតណាអត់មានឃើញទេបាទជួមានស៊ុយធម្មតាអាឡេសាន់ដឺស៊ុយទៀតណាជិះទៅបាទក៏ជួនពួកយាតយងគ្រប់គ្នាសុខបកាយសំបាយអសុខភាពល្អឲ្យជួបតែព្រះពុទ្ធសាសនាមានសិលមានធម៌គ្រប់គ្នាអេវ៉ាំង